បងចេះច្រៀងដែរចេះច្រៀងជីវិតលំបាកណាស់ខ្ញុំទៅមិនដល់ទេវិញ្ញាសាបងអូនរួមកវិឃ្លៀកអូកវិឃ្លៀកអូនកើតទេអូនពិបាកដោអូនចង់ហ៎អឺហ្នឹងអើយេបោះ1 2 3ពិភពលោកនេះគឺកម្រមានមានមនុស្សអញ្ចឹងតបបងប្អូនមានសង្សារនៅមានអីបាទធ្លាក់ក្តុកអញមកជាប់ហ្នឹងមករួមទីក្បាច់អីដែរកណ្ដាំតាយបងអត់ទៅបងអូនធ្លាប់ម្ទេះបាញ់អត់ទេម្ដងបងធ្លាប់ម្ដងអូខ្ញុំខ្វល់ខ្វល់រួចក្អៅខាងក្រៅហ្នឹងតម្លៃប្រហែលទៅ4000ដុល្លារអូអាវបងប៉ុន្មានដែរ20000 20000បងទួយគាត់និយាយវិញដល់ទៅឥឡូវសុំតាប់បន្ទុកមិនគេបងហើយសម្រាប់នឹងសមត្ថភាពទាំងទឹកមុខគឺបងអូនមិនមែនជាអ្នកសិល្បៈទេអញ្ចឹងបងបងប្អូនអាអ្នកកាប់ដីកាប់ដីតាមផ្លូវបានវាមិនដែរបងគេមើលនេះអត់ចេះអត់ចេះអត់ចេះគិតផងអត់ចេះមើលផងគឺអស់មួយម៉ាត់ទេអាតាចាប់ដើមសួរអានេះ3ជ្រុងណារាំហ្មងឥឡូវខ្ញុំបានបង្ហាញរួចរាល់ហើយដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនខាងមក FM 192មានការបញ្ចុះតម្លៃនៅលើមុខទំនិញជាច្រើនមក FM 192ជួយសន្សំលុយនិងពេលវេលារបស់លោកអ្នកមានកម្មវិធីផ្សងសំណាងសប្បាយសប្បាយជាច្រើនទំនិញលក់សែនលុយនិងដឹកជញ្ជូនដល់ទីតាំងនៅចាំឲ្យទៀតទាញយកនិងប្រើប្រាស់កម្មវិធី FM 192ឥឡូវនេះចាស់ដៃរងគប់ស្ទីទេអើយអញនិយាយមិនទេអញនិយាយមិនចូលទេអញយេអឺជំរាបសួរអូនណាអញជំរាបសួរហ៎យាយឈ្មោះស្អីឈ្មោះប្រាំប្រៃម៉ាបាយយាយអត់មើលមុខខ្ញុំចឹងបងហើយមកធ្វើស្អីមកប្រឡងរំអឺបងអូនមកថ្ងៃនេះអឺមករំពេញក្បាច់អីដែរកណ្ដាំតាយបងទុំសាវវិញកើតអើយនិយាយបញ្ជនម៉ាណៃបញ្ជនឆ្នាំហ្នឹង12អីមើលកាត់ចិនណាកាត់ចិនណាចិនបងចិនបងអូនមករំបတ်កម្មនំស្ដាយហ្នឹងបងអូននឹងម្ចាស់បတ်កម្មនំស្ដាយឈ្មោះស្អីអត់កម្មនំតៃបងប្អូនពូក្រមហ៎អត់ទេបងអូនធ្លាប់ផ្ទះបាញ់អត់ទេម្ដងបងធ្លាប់ម្ដងអូខ្ញុំខ្វល់ខ្វល់រួចក្អៅខាងក្រៅហ្នឹងតម្លៃប្រហែលទៅអានេះ4000ដុល្លារអូថ្លៃហ្នឹងអើបងប៉ុន្មានដែរ20000បងទួយគាត់និយាយវិញនិយាយប្រហែលដឺក្រេហ៎សប្ដថ្ងៃញោបមៀង100មៀង9ហើយរមមកខ្លាចជូវែនតាចុះអត់ទេអត់ធ្លាក់ហងបងអបាទមិនបិទកៅអត់បិទកៅវែនតាហើយនឹងខ្ញុំតាណាអត់ដាច់អត់អត់បាច់គ្នាបានសុំសុំមិនអត់បងមានពុនអីមានមានបងមានពុនឈ្មោះអីឈ្មោះអតើខ្ញុំទៅស៊ូវិញបងចុះសាអត់មានសាកបាត់អត់ទេសាកបាត់ថ្លៃបងខ្ញុំទិញអានេះបានថោកអូតែអានេះថោកតែអាមកសួរតាមត្រង់បងអូនវាធ្លាប់ទៅបណិតខួរក្បាលអីទេមានធ្លាប់ទៅបណិតទេខែមុនម្ដងដែរតើបងអូហៀងមិនទេមានបញ្ហាដែរគេថាឆ្លាតជាងអូអាយឈឺខ្ពស់អើបងអូនរួមបត់ Gangnam Style ហ្នឹងបងអូនចេះអង់គ្លេសអត់ទេចេះបងចេះចេះនិយាយតាមបាច់អង់គ្លេសបត់ទេហើយភាសាឯភាសានិយាយបងតាមមិនមកភាសាខ្ញុំចេះភាសាខ្មែរបងនិយាយរួមចេះខ្លួនឯងឬមួយក៏សិក្សាពីគ្រូមកពីប្រទេសក្រៅខ្ញុំចេះខ្លួនឯងហ្មងអូសិក្សាខ្លួនឯងតាម YouTube អត់មានអ្នកបរៀនខ្ញុំដងពីកណើតមកដងពីកណើតហ៎បាទអូឆ្លើយមើលគេរងស្បាច់ហ្នឹងហ៎អត់ដែរឃើញអត់ដែរឃើញអត់ដែរឃើញតែសិក្សាខ្លួនឯងខ្ញុំចេះខ្លួនឯងហ្មងអាហ្នឹងគេថាបំបាច់ក្បាច់ខ្លួនឯងបាទហេតុដៃມັນចេះដាក់យ៉ាងហ្នឹងអាហ្នឹងស្ទាយខ្ញុំអូអាយយូនីតអូអត់ទេមនុស្សថ្មិញបងអូនមានដាំស្អីក្នុងហ្នឹងឯងមានដាំអត់មានអីថ្មិញកាលហ្នឹងខ្ញុំដាំពេជ្រ50គីឡូបាទអត់ទេនិយាយទៅបងអូនបើថាមានកំណត់ថាហ្នឹងឯងប្រឡងធ្វើអីទេគាត់តែដាក់អ៊ុតគេហ្នឹងក៏គាត់មានអ្នកគ្រប់ត្រួតដែរចុំភ្លេចសួរថាអូនហ្នឹងធ្វើការងារអីគេការងារដាក់បាយជ្រូកមើលមន់ហើយនឹងចាំសាក់តិចតួចនេះនិយាយថា
រួចរាល់ថ្ងៃហ្នឹងបងមមីញឹកជាមួយនឹងការកោធាក់ទេមានទេមានកោធាក់ញឹកទេអត់ថងបងខ្ញុំធាក់កោអូអត់តែបើថាបងជិះកោបងធាក់រងថ្ងៃមុខនេះកោរងថ្ងៃបាទអាឡើយសូមបងបងហាយសមត្ថភាពកម្មសៅឲ្យទុកក្បាលមីក្រូធ្លាក់ចុយមកអស់ហើយយល់ទេបងណាឃើញបងបាត់ហ្នឹងបងជួយឃើញរងបាត់ Michael អា Michael ចាប់ផ្លោក Michael ចាប់ផ្លោកអូណាចេះតចេះតបាត់ហ្នឹងចេះតអូចេះច្រើនក្បាច់ថ្មីនេះ Michael បង Michael មើលហើយ Michael យើងសោកចេះបងសោកពេលបងសោកទៅមានអារម្មណ៍ស្រាប់ស្រាប់តិចតិចយើងញូចអើញូចដល់ពេលចឹងបានមួយក្បាច់ហ្នឹងសោក1 2 1 2 1 2អូបែរតាំងឃើញមែនអត់អឺដល់ឥឡូវអាសុំដាក់បន្ទុកមុនគេមកណាហើយសម្រាប់នឹងសមត្ថភាពទាំងទឹកមុខគឺបងអូនមិនមែនជាអ្នកសិល្បៈទេអញ្ចឹងបងបងប្អូនអាអ្នកកាប់ដីតាមផ្លូវបានវាមិនដែរបងគេពេលខ្ញុំមកគេថាខ្ញុំល្បាក់អឺថាខ្ញុំរំស្អាតហើយជ្រឹងបរោះបែរជានេះអត់ចេះមើលនេះអត់ចេះគិតផងអត់ចេះមើលផងអូបាត់ទេអាតែឥឡូវបងសម្រាប់ឲ្យ0 ឬ0ណាអូមិនដែរអូអត់ចេះមើលនេះបងអាយុ12ឆ្នាំទេបង12ឆ្នាំបង12ឆ្នាំអញនេះដែរនេះបងមានសមត្ថភាពហើយ12ឆ្នាំគឺបងមានប្រពន្ធហើយថាណាបងបងគឺប្រឈមមុខនឹងគុកមែនតើបងមានប្រពន្ធអាចបានការណាបងពុនខ្ញុំអាយុ3អូចានរស់នេះអានេះអនិច្ចជនណាបាទអនិច្ចជនអានេះបងដូចជាបើថាបងមានបន្ទុកដាក់ហើយក៏ដាក់តែបងគ្មានបន្ទុកដាក់អត់ទេអូនបងអត់មានបន្ទុកយកទៅណាអស់បងបន្ទុកនោះវាអស់ហើយវាអត់មានលេខតែយកទៅអស់នោះយកទៅខាងពុនឯងអស់ហើយទៅបែរលេខណាសូមអគ្គនាយកកម្មការរីខូលោកសុផាត់ស្ទែនបែរហ្នឹងទៅជិះស្មិតទៅនិយាយទៅ IQ បងទៀបអត់អាចវាម្លាយបន្ទុកណៃបានទេបានភាពណៃខ្ពស់បាទបងមើលទៅការឈរនឹងគឺថាអត់ឲ្យម្លាយគណៈកម្មការហ្មងថាឲ្យពងមុខហ្មងបាទអញ្ចឹងគណៈកម្មការសុំខ្លាចអាយខ្ញុំថ្លៃជាងបងថ្លៃជាងបាទប្រហែល27,000ណាបងទាំងអស់គ្នាថោកជាងអាយខ្ញុំទេអើទៅព្រោះថាថ្លៃថ្លៃមកដើរដូចជំងឺកើតទៀតទឹកហ៎បាទសុំជួយហ្លូគណៈកម្មការអូអានេះទៅណោះនេះគេមានជួយកំណើអូនមានកំណើតែម្ដងហើយបងអូនមកថ្ងៃហ្នឹងចង់បង្ហាញបែបអីខ្ញុំមកចង់បង្ហាញទីបាច់រួមអូហើយអាសំឡេងគេចាក់សោបាយនៅសំនួរនេះឆ្លាក់ចេញទេឆ្លាក់ចេញទេសំនួរនេះបាយនៅខ្ញុំកញ្ញាញ់ខូមកទៅសູ້បាយនៅហើយតាំងពីទូចអាតាចាប់ដើមសູ້អានេះសាមជ្រៅណាអាអាចាប់ដើម1 2 3ចាប់ដើមហើយយើងចាប់ដើមពីណាទៅមុនអានេះវាឯងស្ដាប់ផងឯងកុំធ្វើសាំវាអូនទៅចាប់ដើមទៅរួមហ្មងឯងឥឡូវខ្ញុំបានបង្ហាញរួចរាល់អូយតែដៃមួយឯងតែដៃមួយអូឥឡូវបងសម្រាប់ឲ្យសមត្ថភាពលើបងអូនណាអាកន្លែងបងអូនរំហ្នឹងវាបញ្ចេញញាលការហ្នឹងបងឲ្យ5បន្ទុកល្អអូខេ5បន្ទុកដែរទៅបងអូនគឺឈួត 90% មានភាពក្លាហាន 1% អរគុណមកគឺល្អមែនតើអរគុណបងអូនរាល់ថ្ងៃមានបេះដូងឆ្កែមានមានបងមានបេះដូងឆ្កែសង្ឃឹមមានបេះដូងគិតថាខ្លួនឯងគាត់វាមើលមកអាក្រក់មើលខ្លាំងហើយបងបងគាត់ថាពេលខ្លះពេលដែលបងអូនចូលបន្ទប់ទឹកផ្ទះបងអូនមិនមានពីងឬមានធុងទឹកទេបាទបាទបងអូនជំងឺទឹកខ្លួនឯងងាប់យូរមកទៅអរគុណបងឲ្យខ្ញុំរងងាប់អីទេអរគុណបងឯងរស់ទៅបំផ្លាញតែគេបំផ្លាញតែឯងទេខ្ញុំមានមែនទេណាសមត្ថភាពគាត់គឺខ្ពស់ត្រដែតខ្ពស់ត្រដែតគឺស្មោចុងថ្នោតគឺនៅលើថ្នោតបាទ0 0បាទសូមអរគុណសូមលោករីខោបាទយើងឯងដឹងទេថាឥឡូវហ្នឹងឯងកំពុងតែជោគជ័យណាដឹងអត់អត់ដឹងឡងមែនបងនិយាយមែនអូនដឹងអត់ថាប្អូនកំពុងតែជោគជ័យព្រោះអីប្អូនបានបង្កើតភាពបរាជ័យឲ្យខ្លួនឯងដល់ជោគជ័យដឹងអត់អញ្ចឹងមកឲ្យបន្ទូនឯង0 0អរគុណបងចេះយល់ចេះអត់ធ្លាប់ទេ
ងកដើមមកអេហ្មងអូអាទុកគ្រូសាមកកន្លែងមកអេបងអញពេកជំរាបសួរអូនណាឈ្មោះអីដែរឈ្មោះអីលេចហ្មងគាត់ញ៉ាំបាយនៅហើយចេះទៅណាហើយយុមិនដែរហុយមានប្រពន្ធនៅមានសង្សារនៅឈ្មោះអីសួរវិញសិនណាបងអត់ទេបងតន់ហាន់ចឹងហ្មងហុយហុយកន្លងមិនខំដែរអូន38បងអូបាត់ប្រសោតឹងពីបងធំដល់វិញឥឡូវហ្នឹងប្រុសបោកប្រហែលដងហើយហៀងឆរដងដែរបងនឹងសួមអីអូបោកសុំដែរណាអូខេឯសុំសុំឃ្លីកមើលឃ្លីកអឺមកកម្មវិធីគឺកម្មវិធី Dancing Monkey គឺកម្មវិធីស្វារួមតែតែឲ្យមនុស្សចូលរួមតែឥឡូវគឺចង់បង្ហាញគឺបងខាងនេះគឺគាត់ចង់ឲ្យឃើញឃ្លីកបងគាត់គាត់បងនំពណ៌ណាបងនំពណ៌សុំឃ្លីកនំពណ៌បាទសើចដូចនេះបងត្រូវនិយាយមែនតែព្រួយបងត្រូវការស្រូបយកនេះស្រូបយករសជាតិនៃក្លិនចង់ដឹងថាវាក្អូបណាក្អូបឥឡូវសម្រាប់ឥឡូវគណៈកម្មការខាងនេះវាជួយមិនតែឥឡូវគាត់ចង់ឲ្យគាត់អីគេគឺបងចង់អូនរួមកវីឃ្លៀកឃ្លៀកអត់ចេះអូនវិញ Dancing Monkey មិនហ្នឹងស្មាចឹងបាទគឺសមត្ថភាពនៃការរួមបង្ហាញឃ្លៀកបាទក្នុងមញ្ញាសាអញ្ចឹងសុំ Facebook មួយម៉ោនអូមានលក្ខខណ្ឌហ្នឹងហ៎អូមានទេអាយឲ្យទាំង3វិញ្ញាសាប្អូនរួមកវីឃ្លៀកអូកវីឃ្លៀកអូកើតនេះដល់ប្របាក់ដោអូនហៀងប្របាក់ពីឃ្លៀកទៀតពីឃ្លៀកទៀតអាតើបបថាបងប្អូនកវីឃ្លៀកបានអូនកវីច្រមុះបើកវីច្រមុះបានមកចោលបងនេះលេងសាច់ខ្ញុំច្រើនពេកហ្នឹងអេអូនចេះរំទេក្បាច់ច្រមអីនោះល្បីហ៎ TikTok អឺហ្នឹងអើយេអេ10 10 10បន្ទុក10អាលើបើសិនជាបងអូនយកស្រមជើងខ្លួនឯងហាត់ហើយបងថែមឲ្យ5បន្ទុកទៀតអូបងយកស្រមជើងអត់ទេញ៉ៃមែនអត់ចុះអត់មានពាក់អីទាំងអស់មកណាអត់ចុះចិត្តពាក់អីក្នុងណាចាំបងចាអូអាចចុះចិត្តទលីទលីអីអូនមកទលីទលីតែឥឡូវសុំបង្ហាញក្បាច់រំតែឥឡូវមិនឲ្យគ្នាកវីឃ្លៀកណាហ្វ្រីស្តាយវ៉ោះ1 2 3វ៉ោះបងកំនំស្តាបានទេបងអូបងអត់ទេអូនក្បាច់រំអូនមើលទៅសាំដូចថាអូនចេះចេះចឹងមានតែបងអូនគឺចង់ចឹកគណៈកម្មការអូនអូនរំឲ្យដូនសុំមួយទៀតបាយរំគឺមិនមែនពួកឯងឈោដូចអាតចឹងទេឥឡូវបងជិះឲ្យរំវិញតោះតោះឥឡូវយកជិះតោះតោះតោះបើពីមួយអាចខ្ញុំមើលគួរឲ្យស្រណោះនឹកឃើញម៉ែម៉ែតែងលីតែសមិចចូលតាអូនឯងត្រូវរំឲ្យសុបាយអេយល់បងអត់ទេអេជីវិតប្របានវើយចាអូនណា I say goodbye ពី22អារម្មណ៍មិនរួមតាមមួយបី I say goodbye ពី22គូសានវូវីរត់ទៅ2អត់ឡងថាអូនអត់ឡើយក៏ស្រអូននឹងយកខ្ញុំបានថាគុយមណុយពូក្រឹបក្រឹបក្រឹបនិយាយតើចិត្តសោចាអឺនអូឡយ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 មានលេខ Telegram អូនខ្ញុំអត់ប្រើ Telegram អូអត់ប្រើ Telegramអឡាបអចាបងបងចេះច្រៀងដែរចេះច្រៀងជីវិតលំបាកណាស់ខ្ញុំទៅមិនដល់ទេតាឥឡូវចាបងបងដល់វគ្គបងប្រកាសលទ្ធផលជាដំបងខ្ញុំសូមគោរពទៅដល់ឪពុកម្ដាយរបស់ខ្ញុំអ្នកម្ដាយលោកឪពុកជាទីគោរពខ្ញុំពិបាកក្នុងចិត្តណាស់តើខ្ញុំឲ្យម៉ែខ្ញុំចង់ប្រាប់លោកទាំងពីរថាអើតើមានឡាយតាមទទួលខ្ញុំប្រាប់នៅពេលថាខ្ញុំស្រឡាញ់លោកទាំងពីរខ្លាំងណាស់ហើយថ្ងៃនេះកូនមកធ្វើគណៈកម្មការបាទហើយលក្ខណៈកូនឃើញនារីម្នាក់គាត់នេះគាត់តំណងដែរគាត់រៀងតំណងចុះបងឲ្យជាប់បងអូនអរគុណអរគុណចាំសមត្ថភាពគាត់បងគឺល្អខ្លាំងមែនតើពិភពលោកនេះគឺកម្រមានមនុស្សអញ្ចឹងកម្រមានអត់ស្មានទេបាទអញ្ចឹងគឺមានមួយមួយគឺ the best ហ្មងតបហ្មងបងមានសង្សារនៅមានអីបាទធ្លាក់លោកអញមកជាប់ហ្នឹងបងតែ20ជាងតើចាំមានដែរអើបងសុំដកវិញធ្លាក់ដែរអូនបងអាយុតែ20ជាងឯងហើយបងនៅ single ថ្ងៃអត់ជាប់ទេបងគាត់ប្រាប់ប៉ុណ្ណាអឺឥឡូវបងនិយាយតាមត្រង់មិនដែរមានសង្សារហើយណាអូពុកម្ដាយទាំងអស់ជាគ្រប់ម៉ែដល់ខ្ញុំគ្រប់ប៉ាគ្រប់មិញហ្នឹងបាទ
កូននិយាយលេងទេមិញម្នាក់ស្រីហ្នឹងគឺអត់ទេអត់កើតទេរៀងដូចឈឺចាក់ធ្មេញអត់ទេបាទសុំធ្លាក់បងអរគុណបាទអរគុណហើយសុំជួយជែងខ្លួនទេបាញ់ដែរមើលដាញ់គេថាឯងធ្វើបុណ្យសពអញហើយបងបុណ្យសពខ្ញុំហើយបងបនសពលបលយោស្អីបើអត់ដឹងរស់ស្អីទៀតហ្នឹងក៏ងប់ដែរធ្វើហើយអូយចាំទីហើយណាអូយបកាច់នំគ្នាមកប្រឡងដល់ពេលស្ដីថាទីទូចនំគ្នាខឹងយ៉ាអញឈរណាគេអ្នកដឹងកំណត់បង្កើតកម្មវិធីហ្នឹងនេះឯនេះអាសរហមឲ្យឯងទៅអាមួយនេះឲ្យឯងមកឯងមិនធានក្រុមហ៊ុនហ្នឹងឯងចុះឲ្យឯងមិននៅអញអើចុះឯងមិនបូនអញបងអញបាទអូមុននឹងបង្កើតកម្មវិធីយើងត្រូវសិក្សាអំពីវិជ្ជាជីវៈសិនឯងចុះឲ្យបាយកុំសួរខ្ញុំសួរវាវាបងខ្ញុំហ៎ឯងមិននាំអាគេបង្កើតកម្មវិធីឯងចុះអានេះណាគេនេះពូយើងអើពូទីមួយអើពូតាមួយឯងសួរគ្នាអីហេអានេះពូយ៉ាយើងទាំងអស់គ្នាត្រូវប្រើឥឡូវសួរមួយឥឡូវប្របាក់ជាខ្លាំងអត់ចាប្របាក់អើហើយមិនឲ្យពាក់ស្អាតមិញមិនអើទេហើយទិញមកតាមណាអ្នកប្របាក់ចិត្តទៅពាក់តងឲ្យជាមួយនឹងការស្លៀកពាក់វិញចាឥឡូវទិញអើវិញណាចាំពាក់ស្អាតមិញចាអីថាឲ្យសួរទៅអីអញចង់ទិញអើនេះឲ្យមើលអើមិញអូអើហើយពាក់ដូចអើជាច្រើនពេកឥឡូវអញពិសេសអរអរឯងអញមានអារម្មណ៍ថាដូចបុនខ្មោចមិញមិនពាក់មុនងំមកមិញចឹងមកថាអញចង់ធ្វើបុនសពមកហើយនឹងអញណាធ្វើបុនសពមិញអមុនងំក៏ពាក់ស្អាតស្អាតដែរណាឥឡូវអញប្រាប់ទៅអើហ្នឹងទិញតាម FL 192អូអញស្គាល់ដែរក្នុង Facebook សពផ្សាយរហូតដែរអញឯងដឹងបដហើយឥឡូវមានអីថ្មីប្រម៉ូសិនថ្មី FL 192វាច្រើនច្រើនសម្បូរបែបមានលក់គ្រឿងសម្ភារៈផ្ទះបាយកៅអៅបរោះនារីអាយ៉ាហើយសម្រាប់ក្នុងឱកាសចូលឆ្នាំចិនខាងមុខនេះមានការប្រម៉ូសិនលើមុខតំណែងគ្រប់មុខច្រើនគ្រប់មុខហ្មងអាហើយសម្រាប់ delivery វិញគួយមកនិយាយទៅលឿនហ្មងអាលឿនហ្មងនិយាយមែនអឺអាឥឡូវ download មួយទៅអញ download ហើយនេះស្គាល់យូរ download ទេអញ download ដែរដែរតាតែឯងនាំគ្នាគិតទៅយូរទៅយើងដូចចោលរសៀតដល់ដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនខាងមុខ FM 192មានការបញ្ចុះតម្លៃនៅលើមុខទំនិញជាច្រើនមក FM 192ជួយសន្សំលុយនិងពេលវេលារបស់លោកអ្នកមានកម្មវិធីផ្សងសំណាងសប្បាយសប្បាយជាច្រើនទំនិញលក់ផ្សាយលក់និងដឹកជញ្ជូនដល់ទីតាំងនៅចាំអីទៀតទាញយកនឹងប្រើប្រាស់កម្មវិធី FM 192ឥឡូវនេះទេហេតុទៅធ្វើគណៈកម្មការមកធ្វើទៅគេដេញចេញមួយថ្ងៃនេះបាទគេមកទៅអីស៊ូវីហើយវាពូខ្ញុំស៊ីប្រកាច់យកស្អីតោះផ្ទះឥឡូវយើងម៉ាត់ទៀតកម្មវិធីយើងគឺជេរពេញប្រទេសហើយថាយើងវាសំដីអាក្រក់អាណាអ្នកផុសឯងហ្នឹងអ្នកផុសហ្នឹងអេនោះទេអញអ្នកបង្កើតកម្មវិធីអញអ្នកផុសក៏អ្នកកាត់តហើយអាកាមេរ៉ាឈូតចូលខ្លោសសំមុខអញអាឈូតសុតតែឥឡូវយើងស្រោបខ្លួនវាហ្នឹងទៅគ្មានលុយចេញឲ្យគេទេតោះផ្ទះឥឡូវចង់និយាយរឿងកម្មវិធីម៉ាត់ទៀតអូចាំទៅថាគេជេរពេកឥឡូវដោះស្រាយមិនលុបហែកចោលលុបហែកមានប្លុកពេកខ្លួនឯងចោលអោប្លុកចោលខែក្រសួងហៅឲ្យធ្វើជើងសូមឲ្យតោះសិនមុនប្លុកអត់ទេយកពួកយើងវាយើងណាមួយយើងវាអត់ស្អីមានវិជ្ជាជីវៈហើយកម្មវិធីហ្នឹងគេត្រូវការរបៀបថាបត់ពិសោធន៍ពីយើងគណៈកម្មការនេះយល់ទេហើយយើងមានចោលអំសៀតចោលអំសៀតអីបើខាងនេះលេងស្អីណាផងហើយឯងអានេះឆ្នៃសិតកាប់យកធ្វើមីក្រូបាទអញរៀនផ្នែក IT ចាប់តែមកធ្វើគណៈកម្មការផ្នែកម្រៀងអត់បាននិយាយមែនណាបើបើសិនជិះជួបអាមួយវាបែនតាមុនសុំស៊ូផ្នែកវាមិនដឹងក្រេអាហ្នឹងខូចទៅចុះលើឆាប់វិញខ្សប់ថាវាមើលឃើញអញក្បាល9អាហ្នឹងមនុស្សអស់ចាមកពេញខ្លួនណាអាមួយវាបែនតាហ្នឹងមែនអូយអញដាក់ជាប់ហ្មងអញដាក់ជាប់ហើយវាមកពូមកពូយើងវាវិស័យរហូតដឹងហើយវាស្រឡាញ់គាត់ដឹងដល់ដែរវាមើលស្អីរហូតដឹងហ្មងវាយាយវិញទិញថោចំបៃចំបៃនោះអីអីវាដល់ដឹងមែនពេលចាប់កម្មវិធីអញចុះមកវាថាវាមានសង្សារទៀតអឺអានេះមកដូចកលលូនមានសង្សារទៀតហើយ
អើយអញចូលឡើងអញអណិតកាមេរ៉ាមែននៅពេលថតរមមានអត់បានលុយអើអត់បានបើកជីវិតខាងទៀតជីវិតពួកយើងកំសត់ហ្នឹងកំសត់អើអត់ដឹងនិយាយពីអីដល់ថ្ងៃហ្នឹងអារឿងនឹងចាប់ហ្នឹងតោះចាប់តោះចាប់ថតទេចាប់ហីថតរងប់ហីទេរបៀបទិញយកកម្មវិធីនឹងចុះឈ្មោះ FL 192ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search VPL 192ចុចប៊ូតុង Download ចូលទៅកាន់ FL 192បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេចទាញយកនឹងប្រើប្រាស់ FL 192ឥឡូវនេះ